ជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែសួររកជាមួយនឹងប្រភេទឈុតកាមេរ៉ាដែលមានតម្លៃធូរថ្លៃជាងគេបាទអញ្ចឹងខ្ញុំសូមលើកយកមកប្រម៉ូសិនតែម្ដងជាមួយនឹងឈុតកាមេរ៉ាខាងក្រោយខ្ញុំនេះគឺមាន2ប្រភេទបាទឈុតប្រភេទទី1នេះហៅឈុតហុងស៊ុយបាទតម្លៃធូរថ្លៃហើយបងប្អូនទទួលបានតម្លៃពិសេស$168ថែមទាំងទទួលបាននៅកាមេរ៉ាដែលមានគុណភាពខ្ពស់បាទ brand Hikvision អញ្ចឹងឈុតតូចនេះគឺកាមេរ៉ាយើងក្របតូចបែបនេះបាទក្របតូចតែអត់មានស្រូបសំឡេងទេបាទអញ្ចឹង4គ្រាប់ហ្នឹង168បងប្អូនទទួលបានខ្សែម៉ាស៊ីននៃមួយឈុត connector ឲ្យមួយ set បាទ hard disk មួយទេបាទទទួលបាន hard disk មួយទេណាអញ្ចឹងវាមានខ្សែកាមេរ៉ាមួយយើង estimate មើល20ម៉ែត្រអញ្ចឹងឈុតហ្នឹងទទួលបាននៅខ្សែកាមេរ៉ា80ម៉ែត្របាទចំពោះក្បាលម៉ាស៊ីនវិញគឺទទួលបាន4 channel ដាក់បានកាមេរ៉ា4គ្រាប់អញ្ចឹងបើសិនជាបងប្អូនចង់ថែមជាមួយនឹង8 channel យើងអាច upgrade បាទថែមលុយតិចជួយទៅទទួលបាន8 channel បាទ8គ្រាប់ថ្ងៃក្រោយបងប្អូនចង់ថែមកាមេរ៉ាថែមទៀតបានណាអូខេហើយវាមាន connector BNC DC និយាយទៅមកឈុតគឺបងប្អូនអាចយកទៅតឡើងបាទអាចយកទៅតឡើងខ្លួនឯងបានហើយបាទឈុតខាងក្រោយខ្នងខ្ញុំនេះគឺប្រភេទគ្រាប់ធំមានមុខងារស្រូបសំឡេងតម្លៃ189បាទអញ្ចឹងតម្លៃហ្នឹងអត់ដែលមានទេតែដោយសារតែយើងយកមកធ្វើ promotion សម្រាប់បងប្អូនដែលតែងតែស៊ូនាំជារឿយៗបាទចង់បានឈុតណាដែលមានតម្លៃធូរថ្លៃហើយទទួលបាននៅគុណភាពល្អទៀតបាទអញ្ចឹងបងប្អូនអាចជ្រើសមើលបាទមានអត់សូបសំឡេងហើយនឹងស្រូបសំឡេងហើយសម្រាប់វីដេអូមួយនេះផងដែរខ្ញុំសូមលើកទឹកចិត្តទៅដល់បងប្អូនជាងជាងបាទជាងទឹកជាងភ្លើងជាងម៉ាស៊ីនត្រជាក់បងប្អូនអាចបន្ថែមបរិយអាជីវកម្មបងប្អូនទៀតទៅណាអាចផ្នែកកាមេរ៉ាសុវត្ថិភាពចូលថែមទៀតទៅក៏បានដែរបាទពេលខ្លះយើងទៅបម្រើសេវាកម្មជូនទៅដល់ភ្ញៀវយើងទៅលាងម៉ាស៊ីនត្រជាក់ទៅណាតែភ្ញៀវគាត់សួររត់ចង់បានតម្លើងកាមេរ៉ាអញ្ចឹងបើសិនជាចម្លើយយើងឆ្លើយថា no បាទទៅកាន់អតិថិជនយើងនឹងបាត់បង់ឱកាសតែបើសិនជាយើងឆ្លើយថា yes អូខេអញ្ចឹងយើងអាចណែនាំកាមេរ៉ាដែលយើងអាចយល់ដឹងមកចំនួនបាទបងប្អូនមកចំនួនអត់បានចេះតម្លើងទេអញ្ចឹងយើងអាចយ៉ាងហោចណាស់ក៏ដឹងថាឈុតខ្ញុំមានកាមេរ៉ាឈុត4គ្រាប់តម្លៃប៉ុណ្ណេះបាទ5គ្រាប់ប៉ុណ្ណេះ6គ្រាប់ប៉ុណ្ណេះអញ្ចឹងអាចណែនាំជូនភ្ញៀវទៅបាទយល់ពីតម្រូវការរបស់ភ្ញៀវបងប្អូនអាចតាក់ទងមកក្រុមការងាររបស់យើងរៀបចំជូនបានណាអញ្ចឹងសម្រាប់ការតម្លើងអីគឺយើងមានវីដេអូបង្រៀនជូនណាទាំងបងប្អូនយកទៅប្រើប្រាស់ឬមួយក៏ជាងជាងបងប្អូនខ្ញុំមានជាវីដេអូតម្លើងរបៀបកັບខ្សែ network បាទកັບខ្សែកាមេរ៉ាគឺយើងមានវីដេអូបង្រៀនណាមិនត្រឹមតែវីដេអូទេអញ្ចឹងបើសិនជាបងប្អូនមើលវីដេអូអត់យល់ផងណា Telegram មកក្រុមការងារមកយើងចាំជួយ support បាទអញ្ចឹងវាជាផ្នែកមួយដើម្បីពង្រីកអាជីវកម្មរបស់បងប្អូនថែមទៀតឲ្យមានសេវាទូលំទូលាយជាងមុនបាទឲ្យបានទូលំទូលាយជាងមុនដំណើរការតាមអតិថិជនរបស់យើងអូខេអញ្ចឹងបើសិនជាបងប្អូនមានដំណើរការអីផ្សេងៗទៀតណាដូចជារបៀបភ្ជាប់តាមទូរស័ព្ទដៃអញ្ចឹងយើងត្រូវការប្រើអ៊ីនធឺណិតបាទទីតាំងមួយចំនួនបងប្អូនអស់ខ្សែអត់ដល់ពីក្រុមហ៊ុនមកទេណាក្រុមហ៊ុន ISP អស់ខ្សែមកអត់ដល់ទេអញ្ចឹងយើងមានជម្រើសអាចប្រើជាមួយនឹងប្រភេទ Wi-Fi ដាក់ SIM បាទ Wi-Fi ដាក់ SIM អញ្ចឹង Wi-Fi ដាក់ SIM យើងបញ្ចូលលុយក្នុង SIM មួយខែ5ដុល្លារអញ្ចឹងទៅអាចគ្រប់គងទៅកាមេរ៉ាសុវត្ថិភាពរបស់យើងបានអាចមើលកាមេរ៉ាសុវត្ថិភាពពីចម្ងាយតាមទូរស័ព្ទដៃបានហើយយើងអាចលេង Wi-Fi លេងអ៊ីនធឺណិតអីសម្រាប់សមាជិកគ្រួសារ 4-5 នាក់ថែមទៀតបានបាទអញ្ចឹងយើងជម្រើសយើងមានច្រើនហើយ monitor អត់មានបោកបញ្ចូលទេក្នុងឈុតនេះណាបើសិនបងប្អូនមានត្រូវការអាចមានត
្រឹម9 10អ៊ីញអីយកទៅដាក់ជាប់បានអាហ្នឹងយើងមានតម្លៃពិសេសជូនក្រៅថែមទៀតណាអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងទេបាទដើម្បីចែកជូននៅក្នុងឱកាសបុណ្យទានខាងមុខបាទអញ្ចឹងកុំឲ្យកវីបាត់បានធ្វើរបងបាទដាក់ឲ្យហើយបាទការពារប្រសាជាងជាបាទអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះក៏ដូចជាការគ្រប់គ្រងហាងយើងខ្ញុំកន្លងមកសូមអរគុណ។